ជនជាទីមេត្រីអាណិតសោមទ្រឺទីមែនបានមកជើងសឡំកម្មមុខនេះបាទគុំតែផ្លត់ទេក៏មិននឹងរងចាំអត់លទ្ធផលប្រហែលជាល្អមើលតាមមិនអីទេឥឡូវនេះចូលដល់គូ IT 6បាទផុនសផុនប៉ះផាន់សវណ្ណគីឡូ65បាទគីឡូធ្ងន់គួរសមលោកអញ្ញាកដាគឺលោកសុកវិជ័យបាត់ថ្ងៃនេះសឡប់ច្រើនគូទី1ក៏សឡប់គូទី4ក៏សឡប់គូទី5ក៏សឡប់លើកលែងតែជាមួយម៉ៅជាមួយមុនវណ្ណាមុនរតនាទេស្មើគ្នាបាទហើយសូមអរគុណដល់មកចៅបឋមកម្មវិធីខេសមិនបាទខេសមិនត្រូវបានផលិតឡើងតាមជំនាញបទពិសោធន៍ក្នុងស្រុកនិងបទកថាបច្ចេកវិទ្យាអន្តរជាតិជួយធ្វើឲ្យសំណង់គេហដ្ឋានអគារផ្លូវថ្នល់ស្ពានរឹងមាំធន់ជាប់បានយូរខេសមិនរឹងមាំគង់វង្សយូរអង្វែងបាទសូមអរគុណដល់ស្រាផាដីបាទស្រាផាដីរសជាតិមិត្តនៃជ្រៅបាទសូមជូនប្រវត្តិសង្ខេបសម្រាប់គូ IT 6បង្គោលក្រហមកីឡាករភុនសផុនអាយុ25ឆ្នាំកម្ពស់ 1.63 ទម្ងន់65គីឡូក្រាមធ្លាប់ប្រកួតបាន89ដងឈ្នះ53ដងស្មើ10ដងចាញ់26ដងធ្លាប់ប្ដូរទៅគូសន្លប់15ដងជាកីឡាករមកពីក្លឹបប្រដាល់យុវជនកីឡាខេត្តកណ្ដាលស្រុកកំណើតនៅភូមិត្រណែលឃុំស្រឡៅស្រុកបារាយខេត្តកំពង់ធំគ្រូបង្ហាត់កលោករៀងសុផែនប្រកួតចុងក្រោយនៅស៊ីដិនឈ្នះសោមវិឆ័យដោយបន្ទុករីឯបង្គោលខៀវគឺកីឡាករផាន់សវណ្ណផាន់សវណ្ណមានអាយុ25ឆ្នាំកម្ពស់ 1.63 ទម្ងន់65គីឡូក្រាមធ្លាប់ប្រកួតបាន67ដងឈ្នះ52ដងស្មើ4ដងចាញ់11ដងធ្លាប់ប្ដូរទៅគូសន្លប់11ដងមកពីក្លឹបប្រដាល់មិត្តប៉ូលីសស្រុកកំណើតភូមិព្រែកក្តីខុំប្រែកតែនស្រុកបញ្ញាលឺខេត្តកណ្ដាលគ្រូបង្ហាត់ជាលោកប៉ៅកំអានប្រកួតចុងក្រោយនៅស៊ីដិនឈ្នះរស់ឌីណាក្នុងទឹកទី4បាទសូមបញ្ជាក់ផងដែរថាគូទាំងពីរនេះក៏ធ្លាប់ប៉ះគ្នាម្ដងដែរបាទគឺកាលនោះកីឡាករផាន់សវណ្ណឈ្នះផុនសផុនដោយបន្ទុថ្ងៃនេះផុនសផុនជាអ្នកសុំឡើងមកសងសឹកទេបាទការថ្វាយបង្គំគ្រូក៏បានចប់រួចរាល់លោកអញ្ញាកដាសុកវិជ័យប្រាប់អំពីលក្ខណៈខ្លីៗដល់កីឡាករទាំងពីររូបIT 6ទឹកទី1បង្គោលក្រហមផុនសផនបង្គោលខៀវកីឡាករផាន់សវណ្ណតែឆ្វេងសវណ្ណអាហាកន្លោ65កំពស់កំពោស្មើគ្នាបាទចាំមើលអ្នកឡើងមកសងសឹកបង្គោលក្រហមសងសឹកបានអត់បាទបានអត់តន់ច្រឡោតដូចគ្នាទេព្រោះថាថ្ងៃនេះច្រឡប់ច្រើនច្រឡប់ស្រួលស្រួលអាចនឹងច្រឡប់ទៀត
มาจะรอเฉวงสวรรค์ผลสะพ้อนก็เหมือนเห็นโจกบายได้ไต่ถมทมไกลโนโจไปกู้สลับรูได้ไปเจ็บพอนสะพอนนายโจมวยมวยปัตนาบ้านตรมได้จะล่อไปเช่าเทะมาเชื่อสนามคอยจะวิ่งวัดมาเจอช่วยมาตำพังนะเลยสอดบ้านเด้วัดมาเจอช่วยเนี่ยมาร้องเตยไอ้หนึ่งเกรงไหนมันนี่กงนี่นะมันกงนี่นะเตยต้มกระดาบอกหนึ่งเกรงชมามดองมาโจกระห้าทอยกระห้าสำหรับกีฬากอบังโกเกียวพันสวรรค์โดดมวยมวยพลสะพอนวัดมาเชิงสนามวัดมาได้สามซองวิ่งมาทอดุยเนื้อวัดมาเนี่ยมาเชิงไอ้น่าสะพอนหายมันเดือนเชียงมันปีเชิงสวรรค์โจมยกนำตายอัตรอบารมจบต่างคมล้อสำนักกลากอพรสุพรดำมาทาเดียดต่างคมจบเดียดรามันแดนไตรบอสวรรค์แอบไปทางกระน้ำสุพรโจโลดไปเช้าจะรอมวยมวยตดช่วยตดสนามตดมาเจอตามซองวัดมาเจอช่วยด้วยนะตามมาตบหังโดยคะแนนตามน้องก็ตัวทางครับจบตัดตีมวย Everything is shining as we lay beneath the sun នៅពេលអ្នកឃើញអ្វីៗទាំងនេះនៅក្នុងផ្ទះអ្នកនឹងយល់ថាហេតុអ្វីចាំបាច់ត្រូវគិតដល់សមត្ថភាពនិងគុណភាពស៊ីម៉ង់ត៍ដែលទ្របានទម្ងន់ផ្ទះទាំងមូលនេះ K ស៊ីម៉ង់ត៍ស៊ីម៉ង់ដែលនាំមុខគេនៅកម្ពុជាធានាបានកម្លាំងសង្កត់អតិបរមាមានរូបមន្តផ្សំកាន់តែរឹងមាំយូរអង្វែងគេហថាអ្នកនឹងរឹងមាំយូរអង្វែងខេស៊ីមិនរឹងមាំគង់វង្សយូរអង្វែងការងារនេះត្រូវប្រើកម្លាំងកាយយ៉ាងច្រើនហើយវឹកហាត់បែបនេះរឹតតែត្រូវការថាមពលខ្លាំងបង្កើនថាមពលដល់រាងកាយសប្បាយជោគជុំជាមួយស្រាបៀរភ្នំពេញទឹកខ្មៅរីករាយពេលយប់ព្រឹកឡើងអ្នកនៅតែស្រស់ថ្លានឹងស្វាហាប់ស្រាបៀរភ្នំពេញទឹកខ្មៅជួយបង្កើនធម៌ពលដល់អ្នកពិសាគ្រឿងស្រវឹងសុំកំបាក់បោកបាទទស្សនិកជនជាទីមេត្រីការប្រកួតគូ IT 6ទឹកទី1បានរំលងទៅឥឡូវនេះកំពុងតែសម្រាប់ដើម្បីឈានចូលដល់ទឹកទី2ហើយក៏សូមអរគុណដល់ស្រាផាន់ដីតាលោកអ្នកបានភ្លក់រសជាតិថ្មីរបស់ស្រាផាន់ដីឬនៅឥឡូវនេះស្រាផាន់ដីបានអភិវឌ្ឍថ្មីរសជាតិថ្មីបើទ្វេដងឈ្ងុយឆ្នាំបើពេញក្នុងមាត់ផឹកដាច់ផុយផុយត្រជាក់បំពង់កហើយបានផ្សាហើយលោកអ្នកពិតជាមានអារម្មណ៍យ៉ាងពិសេសនៅក្នុងខ្លួនថាខ្លាំងជាងមុនខ្លាំងទ្វេដងបានផ្សាហើយពិតជាចង់ផ្សាទៀតស្រាផាន់ដីរសជាតិថ្មីបន្ថែមគុណភាពបើទ្វេដងស្រាផាន់ដីរសជាតិមានន័យជ្រៅស្រវឹងសុំកំបោគូ ID 6ឈានចូលដល់ទឹកទី2បង្គោលក្រមផុនសផាន់បង្គោលខៀវផាន់សវណ្ណបាទមួយធាក់ធាក់ទៀតស្ដាំតតមកជើងស្ដាំទៀតសវណ្ណអាសផាន់សងមកជើងឆ្វេងទៅវិញមកថែមមកជើងឆ្វេងទៀតតតខ្លាំងមែនតើមុតមកជើងស្ដាំម្ដងឆ្វេងស្ដាំប្រាបានទៅពីពុតមកជើងឆ្វេងតារងមកត្រូវដឹងថាពេញកណ្ដាលដើមទ្រូងហើយអាចនឹងសន្លប់បានធ្វើថាមកជើងមកជើងខ្លួនណាគាត់មកជើងឆ្វេងនឹងដឹងតាមវត្តមកជើងឆ្វេងទៀតអូយបាទលោកតៃម្ដងទុតមកជើងតាមសងសវណ្ណវត្តមកជើងឆ្វេងណាកិច្ចផុតមកត្រូវទុតមកជើងតាមសងទុតឆ្វេងទៅវិញអូយបាទជើងប្រើល្អមែនតែនចាក់ទៅខាងក្រោមវិញនៅរៀរែកអ្នកម្ដងតតតទៅវិញណាសផនវាយសោយទុកមកជើងឆ្វេងទុកមកជើងស្ដាំអូយបាទនេះពិតជាអ្នកលេងជើងមែន
ដើមជែកនៅផ្ទះមិនដឹងបាក់ប្រមាណដើមទេក្នុងមួយថ្ងៃបើទាត់យ៉ាងនេះទាត់ឆ្វេងអាយ៉ាក្លោះខ្លួនខាត់ណែឆ្វេងទៅដាំមកវិញសម្រាប់សវណ្ណរងចង់ចង់ញោចដៃទៅរកឆ្វេងសវណ្ណណែមកដៃមួយឆ្វក់ជើងសងវិញលោកដាំសុផនគាត់ឆ្វេងខាងក្រោយល្អមែនតើសវណ្ណអាយ៉ាអត់ទេហក់ចូលវាយហើយក៏ទប់មួយជើងទៀតសវណ្ណចូលចូលវិញពុកមួយជើងអូមកមកជើងនេះទួលរមនឹងទួលអូយអាជើងធ្ងន់មែនតើចង់ទៅថាទៀតបាទពុកមួយជើងជួយទៅវត់មួយជើងតាមវត់ម្ដាយថែមមួយជើងសងទៅវិញណែអត់ទាន់អីទេចូលវាយស្ដាំអីយ៉ាអត់ស្អើទេបាទចង់កាំងក្បាច់អ្នកតើសវណ្ណបាយហើយក៏ជង្គង់តាមក្រោយភិរមនឹងអបសុផននឹងតាមអត់ស្វ័យទេតែញុកម្ដាយឆ្វេងអត់តតជើងមិនតែវាយណាមកជើងឆ្វេងទៀតបាត់ឆ្វេងផុតអាយយោហយចប់ទឹកទី2បងតាបងឈ្មោះអីហើយអាស្រ័យឋានៅទីណាដែរមកជាសុផានិតមកពីខាងខេត្តកំពង់ចាមត្រូវផែនដីរស់ជាថ្មីបងនឹងទេថាឆ្ងាញ់យ៉ាងណាដែរត្រាប់ផែនដីអាបត់តាមថ្មីមានរស់ជាឆ្ងាញ់ឆ្ងាញ់ត្រូវមកខ្ញុំតាមដងបងពួកម៉ាក់ខ្ញុំវាប្រាប់ថាស្រាផែនដីឥឡូវនេះឆ្ងាញ់ដល់តែខ្ញុំផឹកទៅឃើញតែឆ្ងាញ់មែនបងស្រាផែនដីរស់ជាថ្មីបន្ថែមគុណភាពបើទ្វេដងធ្វើបានគ្រប់យ៉ាងគោជលមានប្រយោជន៍លើសគេបាទដែលថាកម្លាំងរបស់កីឡាករបង្គោលក្រមភុនសុផននិងកម្លាំងមកគោខាវផាន់សវណ្ណអូយបាទរូបទស្សនវិជ្ជាយើងនេះវុតភឹងដួលបាទគប់នឹងដួលចេះសំនាងមានសៃវៀនជួយប្អែកជួយទប់អាថាជើងរបស់ផុនសុផាន់មកតាផាន់សុវណ្ណរងមកជប់ដូចអសោមទ្រទីចឹងរងមកជប់ភ្លាត់ស្រឡប់មកស្រឡប់កាប់មុខចឹងការប្រកួតមិនប្រកាសថាអ្នកណាខ្លាំងជាងអ្នកណាទេកុំឲ្យតែភ្លាត់មកតែភ្លាត់អាចនឹងគ្រោះថ្នាក់ច្រើនអូ ID 6ចិត្តចូលដល់ទី3ហើយបង្គោលក្រហមផុនសុផាន់បង្គោលគៀវផាន់សុវណ្ណអត់ទាន់ឃើញអ្នកទាំងពីរលេងកែងរុញឲ្យថយបាទចង់ទៅបុកលោកអញ្ញាកដាទៀតបាត់ឆ្វេងចូលវាយបានម្ដាយស្ដាំបាត់ឆ្វេងទៀតវាយស្ដាំវាយស្ដាំបាទតែផាន់សុវណ្ណចង់ក្ជ្រោលបុកបើថាទៅរុញថយទៅវិញបាត់ឆ្វេងណាតែចូលមកទូចដាក់ក្បាលគេទាត់ចឹងបាទរុញឲ្យថយបាត់ស្ដាំម្ដងអូតាំមកឆ្វេងតាមក្រោយពត់ស្ដាំសងសុវណ្ណពត់ឆ្វេងសុវណ្ណពត់ឆ្វេងមួយទៀតអូយពត់ឆ្វេងទៀតជង្គង់ហោហើយផត់ជង្គង់ហោមកវិញចូលឡើងជង្គង់អាយ៉ាបិឆោតទេបិឆោតទេចង់ចង់កាំងដែរហើយសម្រាប់កីឡាករបង្គោលក្រមមកគេបុកចូលវាយផងពត់ផងពត់ឆ្វេងណែទៅចូលពត់ឆ្វេងទៀតទុកមកជើងតាមខាងក្រោយខ្នងទៅវិញវាយស្ដាំអូវាយស្ដាំទៀតសវណ្ណគាត់ស្ដាំម្ដងសុផនបាទតាវាយយាយយាយឲ្យលើជើងរបស់សុផនគាត់បានដាក់ដៃគេថាគាត់ដាក់ដៃគាត់ខាងក្រោយវាយស្ដាំពួតដល់សវណ្ណគាត់ឆ្វេងគាត់ស្ដាំម្ដងអ
ត់ពីលើចូលដាក់មកចង្គង់ថយទៅវិញអាចណៃមកចង្គង់តែសផនមិនមាត់ទេបាទតែចូលមកនេះត្រូវមកជើងមកសវណ្ណគាត់ប្រកាន់ក្រោមហោះអោះត្រេសរងឲ្យត្រៀមវត្តទៅហើយនោះតាមដៃណែចូលចូលដេញតាមគាត់វិញរវេមួយទក់មកជើងក្រោយក្រោមពុតមកជើងស្ដាប់ខែមទៀតបាទព្រីឲ្យមកជើងមួយប្រាដៃមួយទាត់លុកស្ដាំតុលមួយចិត្តទក់មកជើងស្ដាំសវណ្ណសវណ្ណចូលវៃសវណ្ណចង្គង់មកសផនវិញឲ្យថយគាត់ម្នាក់មកជើងចៅគ្នាអត់ត្រៀមយកឲ្យឡង់សាថ្មីម្ដងអត់ដៃរុញមុខដៃត្បល់ត្បល់ពត់មកជើងជួយពត់មកជើងជួយថែមទៀតចាក់ទៅខាងក្រោមវិញសផនដេញតាមទៀតអោះរ៉ាពត់ដាច់ហ៎បើថាមិនទៅគេទៅយើងវិញពត់ជួយគេផុតពត់តាមរងពត់តាមដងវិញអាយ៉ាបិឆោតទេវាយស្ដាំពត់ជួយហើយពីប្រើតាយ៉ាងនេះមកទៅទី5ផែអស់រៀងខ្លួនអត់ត្រៀមវត្តទៅហើយហេឲ្យថយសិនចូលទៀតអោចូលសាថ្មីមើលចូលចូលចូលអត់ទេអត់ទេរកលឿនអត់ទៅពុតមកជើងស្ដាំចប់ទឹកទី3ដំណឹងពិសេសពីអាឡិចយ៉ង Whisky គ្រាន់តែបើកគម្របដល់ភ្លាមលោកអ្នកនឹងឈ្នះរង្វាន់មហាសាលសរុប1000លានរៀល1000លានរៀលវ៉ាវអស្ចារ្យអស្ចារ្យមែនអាឡិចយ៉ង Whiskyអាលិចយ៉ង Whisky ពិសា Whisky ពិតពិសាអាលិចយ៉ង ពិសា Whisky ពិតឈ្នះរង្វាន់ពិតអាលិចយ៉ង Special មួយដបតែ5000រៀលប៉ុណ្ណោះបាទស្រវឹងសូមកុំបើកបោអឡូស្រីនៃកញ្ញាជាទីគោរពនឹងជាទីមន្ត្រីអូយបាទអ្នកទាំងពីរពិតជាគេថាតស៊ូគ្នាដោយកម្លាំងខ្លាំងខ្លាំងមែនតែក៏សុំសើដែរប្រកែតុបបាទណានេះត្រៀមចូលទឹកទី4ហើយក៏សូមអរគុណដល់ Easycom បាទ Easycom គឺជាក្រុមហ៊ុនអ៊ីនធឺណិតល្អដាច់គេនិងធំជាងគេម្ដងនៅកម្ពុជាក្រុមហ៊ុន Easycom អាចផ្ដល់ជូនអតិថិជននៅសេវាកម្មអ៊ីនធឺណិតដែលមានល្បឿនលឿនបំផុតនិងគ្មានភាពរអាក់រអួលជាមួយនឹងតម្លៃសមរម្យព្រមទាំងសេវាកម្មល្អឥតខ្ចោះ Easycom នឹងអាចជួយឲ្យអតិថិជនទទួលបានជោគជ័យក្នុងអាជីវកម្មសម្រាប់ព័ត៌មានបន្ថែមសូមតាក់ទងមកកាន់លេខទូរស័ព្ទ0897777696ឬតាមរយៈ website www.easycom.com.kh គូ IT 6ទឹកទី4ហើយបង្គោលក្រហមផនសផនបង្គោលខេវផាន់សវណ្ណបាទចង្គង់ពត់មកជើងឆ្វេងដោយតាមហែកមកជើងឆ្វេងទៀតពត់មកដៃស្ដាំណែណែចង់ភញោចណែសវណ្ណណាចូលចង្គង់ទល់ពត់មកជើងស្ដាំតរទៀតផងវាយផងតាត់ផងសវណ្ណអ្នកទល់បោះជើងខុសមិញវាយឆ្វេងវាយស្ដាំវាយសោយផងអូចូលមកប៉ះនឹងជើងឆ្វេងអត់ហ៊ានចូលទៀតទេចូលមកសាទៀតពុកឆ្វេងខបាទពត់ចេះហត់សោះសផនដាំម្ដាយបែរដល់ទេមិញអូចូលវាយស្ដាំបញ្យោលគាត់ស្ដាំបាទប៉ះមកចុងដៃអត់ទៅហៀបជាលោតប្រមាណទេបើថាបើចូលជួយកប់មកសវណ្ណព្រោះថាបើចូលចូលលបលោមអាចនឹងសផនតាត់គាត់ឲ្យថយវាយឆ្វេងគាត់ខាងក្រោមគាត់មកជួយជួយសងវិញណាទៅលៀមលៀមអោដៃបងជើងផងតែសផនក៏មិនណយដែរអត់មានចាំសងវិញទេគឺដាក់ទៅដាក់មកបាត់តត់ចង់របើសផនចង់អស់ខ្លួនឯងដែរពេលខ្លះអាចូលមកវាយម្នាក់ម្នាក់ចូលតត់ឆ្វេងតត់ស្ដាំអត់តត់ក្រោមតត់ក្រោមសងវិញដែរចូលតឡោកបាត់ហើយ
លោកអញ្ញាកដាជួយសម្រួលត្រឡោករបស់សុផាន់បន្តិចបាទលោកអញ្ញាកដាឲ្យលោតតែសុផាន់អត់ទាន់លោតឆ្អល់ខ្លាំងពេកលោតឲ្យរួចទេបាទអញ្ចឹងចាក់ទឹកចូលចាក់តកបាទមានរឿងត្រូវបិឈិតណាបើថាត្រូវមកដំណឹងអាចនឹងប្រេះត្រឡោកបាទបើតប្រេះត្រឡោកហើយគឺកាស៊ីវតែខាងក្នុងក៏រងទុកដែរអាចគាត់ចាក់ទឹកចូលចាប់ដើមមានកម្លាំងលោតតិចវិញហើយញ៉ាំទឹករបស់នេះលោកអញ្ញាកដាជួយធ្វើសរសៃឲ្យបង្គោលក្រុមហ្នឹងមានកម្លាំងឡើងវិញអង្គវ័នក៏ទទួលទោសដែរល្មងអើយរឿងជ្រុលជើងបន្តិចមិញអត់អីទេវាយសោយមួយគាត់មកជើងជួយទៀតចង្គង់ស្ដាំសវណ្ណវៃស្ដាំសវ័នចកុងសវ័នចកុងសវ័នសវ័នអាយ៉ាប្រាចកុងក៏បានល្អដែរតាស្ដាំវៃប្រយ៉ាអាយ៉ាអាយ៉ាអើយរអើយជើងទេអត់អីទេវៃសោយអស់ហើយបាទល្អណាស់ចេះដូរក្បាច់ពត់ជវិញវៃស្ដាំ10វិនាទីចុងក្រោយជួយស្ដាំទៅវិញមកសវ័នក៏ខឹងដែរលោកដាំអត់តទេទាត់មកយើងថែមចប់ទឹកទី4បងតាបងឈ្មោះអីហើយអាស្រ័យឋានៅទីណាដែរមកជាសភានិតមកពីខាងខេត្តកំពង់ចាមប្រាប់ផែនដីរសជាតិថ្មីបងនឹងទេថាឆ្ងាញ់យ៉ាងណាដែរប្រាប់ផែនដីអាបតែមថ្មីមានរសជាតិឆ្ងាញ់ឆ្ងាញ់ត្រូវមកខ្ញុំតែម្ដងបងពួកម៉ាក់ខ្ញុំវាប្រាប់ថាស្រាផែនដីឥឡូវនេះឆ្ងាញ់ដល់តែខ្ញុំផឹកទៅឃើញតែឆ្ងាញ់មែនបងស្រាផែនដីរសជាតិថ្មីបន្ថែមគុណភាពបើទ្វេដងបាកាភេសជ្ជៈបើកំឡុងលេងមួយនៅប្រទេសកូរ៉េសូជូងកាជូលៀនសំមូលបាកាសបាកាធ្វើឲ្យរាងកាយមុំមុននិងកម្លាំងខ្លាំងក្លាគឺរួនយ៉ាងស៊ីបាកាសអ្នកមានជំងឺទឹកនោមផ្អែមក៏អាចបើកំឡុងបានជាមួយបាកាស Sugar Free បាកាជំនួយស្មារតីក្នុងការបើកបរនិងការធ្វើដំណើរគ្រប់កាលៈទេសៈបាកាបន្សាបជាតិស្រវឹងនឹងជួយការពារប្រព័ន្ធកោសិកាថ្លើមបាកាដែលពីជាពើបាទទស្សនិកជនជាទីមេត្រីនេះឈានចូលដល់ទឹកទី5ដែលជាទឹកដៃប្រត់ហើយតែក៏សូមអរគុណដល់ខេស៊ីមិនខេស៊ីមិនត្រូវបានផលិតឡើងតាមជំនាញបទពិសោធន៍ក្នុងស្រុកនិងបទដ្ឋានបច្ចេកវិទ្យាអន្តរជាតិជួយធ្វើឲ្យសំណង់គេឋានអគារផ្លូវថ្នល់ស្ពានរឹងមាំទន់ជាប់បានយូរកេសមិនរឹងមាំគង់វង្សយូរអង្វែងតស៊ូគ្នាបានចាប់ចុងចាប់ដើមបាទមើលទៅអ្នកនឹងពីរផាយមិនសន្លប់ទេអូ IT 6ទឹកទី5ចូលដល់ទឹកដៃប្រត់ហើយមង្គលក្រហមផុនសផុនមង្គលខៀវផាន់សវណ្ណតាមពីដៃខែមួយដៃទៀត3ដៃពត់ឆ្វេងសងគាត់ឆ្វេងតាមវាយដៃម្ដងណាគាត់ដូចគ្នាម្ដងអាយ៉ានៅតែមានកម្លាំងវាយទៀតវាយសោយល្អណាស់គាត់ទេណាបច្ចេកទេសពេញខ្លួនសម្រាប់សុផាន់សុវណ្ណចូលទៅត្រង់ត្រូវពីត្រូវវាយមួយដៃរបស់កីឡាករសុផាន់ណាអាយ៉ាគាត់អង្គុយជើងមកនេះគាត់ទៅខាងក្រោមសវណ្ណសវណ្ណវាយម្ដាយអូតេញតាមវាយសោយខុសពត់វែងចងទៅវិញពត់តាមម្ដងដល់ក្បាលអាយ៉ារបើខុសម្ល៉េះហើយតាមម្ដាយជួយតាមអ្នកទាំងពីរកម្លាំងខ្លាំងមែនទេបាទ5ទឹកវាយគ្នាតម្លាក់ដៃនៅតែមានកម្លាំងវាយដល់ណាអស់ដល់ទឹកទីទៀតអ្នកល្មមបាត់ដើរដល់ហក់ញោបាត់ហើយអ្នកក្តាមដើរកម្លាំងនេះណាខ្ញុំដើរកម្លាំងទី3ជុំចាំតទៀតចូលតតតតសងវិញតតសងវិញដែរបែកចាយដូចគ្នាចូលវាយម្ដាយសងម្ដាយទៅវិញ
ដេញតាមវាយម្ដាយទៀតអោនផុតចូលអោបលោកអញ្ញាក៏ដាក់ចាប់បបែកអូយម្ដាយរបស់សវណ្ណហើយម្ដាយទៀតបាត់ដេញតាមវាយវិញហើយសវណ្ណសវណ្ណខឹងណាស់មិនត្រូវម្ដាយទៅណាទៅណាអត់ទៅណាទេវាយដែរអត់ទៅបាត់វិញអាយ៉ាយ៉ាអាហាតើដៃសុំបាត់ដៃមួយមកមិនទៅមិនទៅទៀតដាក់កលាំងនេះទៀតអលោកអញ្ញាក៏ដាក់ក៏មិនយកចិត្តទៅពីបុកវាដែរតែកុំឲ្យសម្រាប់យូរពេកបាទគាត់ទៅគាត់មកយើងតាមផងវិញម្នាក់មកយើងគាត់តាមអាយ៉ាប្រងវាយតែថយផុតអូឡាសវណ្ណាសុំវាយទៀតតែលោចំណេញបន្ទុកអត់ច្រើនអាយ៉ាយ៉ាយកយល់អត់វាយប្រកាន់ក្រោយទេចប់ទឹកទី5អារម្មណ៍ចាប់ផុតលទ្ធផលវិញម្ដងបាទបានតិចស្មើគ្នាទៀតទៅបង្គោលក្រហមអ្នកសំឡាងសងសឹកលើកនេះអូបង្គោលក្រហមផុនសបុនអាចសងសឹកទៅលើក្លាកោផុនសវណ្ណបានវិញហើយអញ្ចឹងអ្នកទាំងពីរប៉ះគ្នាពីរដងឈ្នះម្នាក់ម្ដងទេព្រោះថាមិញអ្នកបង្គោលក្រហមអ្នកសំឡាងសងសឹកបានសម្រេចអឺ6គូបាទដែលលោកអ្នកតាមដានទស្សនានៅពេលនេះក៏ដល់ទីបញ្ចប់ហើយក៏មានគូខ្លះស្មើគូខ្លះឈ្នះបន្ទុកក៏ដល់មានគូខ្លះស្លាប់ផងដែរបាទយប់នេះបាទលោកមន្តីបាទយើងនឹងធ្វើការផ្សាយបន្តបន្តការ